យងបរិសុទ្ធជីវិតស្រស់ថ្លាធីវីបន្ទះពណ៌បៃតងព្រីមណូតប៊ុកពុកមុខចម្រាញ់ពីធម្មជាតិសារ៉ាសារ៉ាបំបត្តិឈឺជុករួយគ្រុនក្តៅប្រើសារ៉ាជាតិថ្នាំមលីខលពីសហរដ្ឋអាមេរិកសារ៉ាសាប៊ូកក់សក់ណូរ៉ាដៃហ្វលីនបំបត្តិការៈឈឺជុកចាប់បានភ្លាមភ្លាមនីអូទីកាបាំឈឺជុករួយសាច់ដុំនឹកដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកតាស៊ីលថ្នាំការោគជួយក្រពះនិងកាត់បន្ថយអាស៊ីតអរគុណដល់ Lotus យើងទាំងអស់គ្នាញ៉ាំនំជើងមាន់ Lotus ស្រួយឈ្ងុយឆ្ងាញ់ចាសស្វាគមន៍ការត្រឡប់មកជួបគ្នានៅក្នុងវគ្គទី3ជីវៈបន្តនៃកម្មវិធីចាចាវគ្គនេះយើងក៏បានជួបជាមួយបងស្រីខាងយ៉ាងណូនដដែលចាព្រោះថាយើងនៅមានសំណួរជាច្រើនពាក់ព័ន្ធជាមួយនឹងការហោស៊ីរបស់គាត់ដែរព្រោះមិនអាចបានទៅជោគជ័យទេបងចាព្រោះថាមនុស្សស្រីម្នាក់ដែលចង់និយាយថាគ្មានលុយចាគ្មានទីពឹងចាហើយវៃឆ្លាតចាហើយមួយវិញទៀតបងសម្រាប់បងពេលខ្លះយើងការកិច្ចសម្ភាសរបស់គាត់គឺយើងបានពេលដែលបងបានស្ដាប់ទស្សនាអញ្ចឹងទៅគឺអាចមានអារម្មណ៍ថាជួយយកជាបទពិសោធន៍ព្រោះថាពេលខ្លះការរកស៊ីមិនចាំបាច់ថាយើងមានលុយទាំង10000ទាំង1000ទាំងលានទៅបើករកស៊ីបានយើងអាចចាប់ដើមពីចំណុចទូទូទូព្រោះថាគាត់ថាតើមានលុយចាចាបើណៃរកស៊ីតែបើយើងចាំយើងគាត់ថាបើសិនជាយើងចាំនឹងការបងព្រោះថាការងាររកស៊ីយើងអាចគិតថាទៅដល់យើងបើកទាំង10000ទាំងហ្មងយើងជាបទពិសោធន៍ទៅម្ដងតិចម្ដងតិចបើមានអីបើយើងកូនអ្នកមានយើងបើកទាំងដល់ហ្មងក៏បានដែរតែយើងមិនមែនជាកូនអ្នកមានគាត់តែមានការខិតខំប្រឹងប្រែងតស៊ូតោះឥឡូវទៅជួបមួយគាត់បន្តទៀតតែម្ដងកុំឲ្យគាត់រង់ចាំយូរហ្ឡូចាជម្រាបសួរបងបងជួបគ្នាក្នុងវគ្គទី3ចាចាឥឡូវនៅក្នុងវគ្គទី3នេះយើងនឹងមានសំណួរជាច្រើនទៀតដើម្បីសាកសួរទៅដល់បងណាបងចង់ដឹងថាតើបើគិតមកដល់ពេលបច្ចុប្បន្ននេះតើភាពជោគជ័យចាអត់ទទួលបានលទ្ធផលយ៉ាងណាដែរចាចំពោះហាងម៉ានិតវៀងណនចាអឺនិយាយទៅមកដល់ឥឡូវនេះបងទទួលបានការគ្រប់គ្រងពីអតិជនរៀងគូសាមដែរអូនចាដោយកំឡុងពេលដែលបិទខ្ទប់នេះក៏បងអត្តន័យដែរបងចាពួកអីយើងមានពេលខ្លះទៅការងារដែលយើងភ្ញៀវតាក់តងពីមុនមកហើយនឹងពេលបិទខ្ទប់ហ្នឹងក៏គាត់មានតាក់តងមកយើងដែរអញ្ចឹងទៅសង្ងំធ្វើការងារក្នុងផ្ទះហ្នឹងទៅអត់ឲ្យខាតពេលចាអរគុណច្រើនចង់ជំរាបសួរបងបន្ថែមទៀតថាអំឡុងពេលយើងបិទខ្ទប់ហ្នឹងបងតើបងមានជួបបញ្ហាដែរឬទេបងចាបិទខ្ទប់បើបញ្ហាគ្រាន់ថាយើងធ្វើអវ៉ាន់ហើយយើងអត់បានចេញទៅតម្លើងឲ្យគាត់តែប៉ុណ្្នឹងទេចាចាចាប៉ះពាល់ទៅទាំងអស់គ្នានឹងបងប៉ុន្តែសំខាន់ប៉ះតិចប៉ះច្រើនដូចបងអីចឹងប៉ះតិចតួចចឹងមិនអីទេណាបងណាចាចាំដឹងចេះបើសិនពេលបិទខ្ទប់វាមានប៉ះផលប៉ះពាល់ទៅដល់ហាងរបស់ម៉ងខ្លះខ្លះអញ្ចឹងចាំដឹងថាបន្ទាប់ពីរាជរដ្ឋាភិបាលលោកធ្វើការប្រកាសបើកឲ្យដំណើរការនៅមុខរបងដូចជារកស៊ីផ្សេងផ្សេងវិញអញ្ចឹងណាបងធ្វើមិនដើម្បីឲ្យភ្ញៀវគាត់ដឹងថាឥឡូវហ្នឹងគឺបងចាប់ដើមបើករកស៊ីវិញហើយចាធ្វើមិនដើម្បីឲ្យគាត់ដឹងហើយងាកមកថាគាត់គ្រប់គ្រងបន្តទៀតអញ្ចឹងណាចាអឺនិយាយទៅទី1តកតងនឹងតម្លៃចាហើយគុណភាពហើយសំខាន់ជាងហ្នឹងគឺទំនាក់ទំនងល្អជាមួយគាត់ចាចាអូចាចាបងចាអញ្ចឹងចង់សួរនៅក្នុងហាងបងវិញតើនៅក្នុងហាងបងមានវាំងនូនប្រមាណម៉ូតប្រមាណប្រភេទដែរបងចាសរុបទាំងអស់បងអឺតកតងជាមួយនឹងវាំងនូនមានជារបៀបជីភ្លីចាចាស់កងហើយនឹងប្រភេទម៉ូតដកអីហ្នឹងហើយមានជាប្រភេទស្លាបព្រិលចាគ្រប់ប្រភេទអីបើយើងគិតទៅដូចមានច្រើនណាស់ណោះចាអញ្ចឹងអត់ប្រហែលទេចាចង់បានឲ្យតែពាក់ព័ន្ធមួយវាំងនូនមិនថាវាំងនូនអីគឺថាត្រមអាណិតវាំងនូនណោះអត់ខុសម្ដងទេចាចង់ដឹងបងចំពោះតម្លៃវិញយើងអាចបែងចែករបៀបមិនឲ្យដឹងថាអូតម្លៃនេះមិនចេះតម្លៃនេះមិនចេះឬក៏តម្លៃទាំងអស់តម្លៃដូចគ្នាបងចាតកតងជាមួយនឹងតម្លៃអាហ្នឹងវាតាមប្រភេទសាច់កណាត់ដែរអូនចាបងខ្ញុំឆ្កល់ឡើយដោយសារខ្ញុំមិនមែនជាគេហៅថាអ្នកជំនាញហ្នឹងឯងថាខ្លួនស្អាតមិនស្អាតចាចាប៉ុន្តែខ្ញុំចង់ដឹងចេះនៅពេលដែលយើងទៅទិញឧទាហរណ៍ថាទៅទិញវាំងណនហ្នឹងខ្ញុំធ្លាប់ទិញរីដូឬក៏វាំងណនហ្នឹងដែរប៉ុន្តែគេដឹងតែថាវាស់ប្រអួយវាស់អីអញ្ចឹងទៅហើយគេគិតតម្លៃយកហ្មងហើយដល់ពេលជាក់ស្ដែងអាហ្នឹងយើងមើលរបៀបម៉េចបងវាយតម្លៃហ្នឹងគេវាយតម្លៃលើអីហ្មងចាវាអត់សំខាន់លើពណ៌អូនចានិយាយទៅវាអាស្រ័យទៅលើប្រភេទកណាត់អញ្ចឹងណាហ្នឹងហើយវាក៏មិនសំខាន់ថាអូសាច់លាតធ
ធូរជាងអាសាច់ផ្កាឬក៏សាច់ផ្កាធូរជាងសាច់លៀតអត់អញ្ចឹងឯងវាទៅតាមប្រភេទរបស់វាចាចាចាអញ្ចឹងចង់ជំរាបសួរបងបឋមទៀតរហូតមកដល់ពេលនេះពេលដែលបងមានអតិជនគ្រប់ត្រួតហើយតើឥឡូវហ្នឹងគឺបងលក់ដាច់ទេណាបានហ่าទទួលកំងពីខាងណាបានច្រើនជាងពីវីឡាពីផ្ទះល្វែងអីអញ្ចឹងណាបងមួយណាដែលបងអាចជ្រុកចំណូលបានច្រើនជាងគេចាអឺនិយាយទៅប្រភេទខុនដូចាដូចប៊ូទិចដូចបង់កាឡូអីក៏បងធ្វើដែរចាប៉ុន្តែបើថាឲ្យថាច្រើនត្មងជាប្រចាំគឺប្រភេទផ្ទះវីឡាសាហាវចាអូយសរសើរចាផ្ទះវីឡាក៏កាត់ជាបានលុយច្រើនដែរបងព្រោះវីឡាមកមិនប្អួយតិចណាបងចាហើយសំខាន់ប្អួយធំធំទៀតធំទៀតចាសរសើរបងមណិតមែនតែនហ្មងចាដើមទុន700ឥឡូវម៉ួយសើមកចាក់កប៉ុងណាចាបងអាចជំរាបជូនថាចេះនៅពេលដែលដេវាងណនចាធម្មតាដូចបងជំរាបជូនអញ្ចឹងវាទៅតាមប្រភេទសាច់កណាត់តតាតម្លៃវាក៏ទៅតាមនឹងអីអញ្ចឹងណាចុះចំពោះការដេម្ដងម្ដងនឹងបងអាចជួយជំរាបអំពីចំណុចពិបាកនៅក្នុងការធ្វើឬក៏ពិបាកនៅក្នុងការដេនឹងបន្តិចបានទេបងចាចំណុចដែលពិបាកជាងគេវាងណនចាប្រភេទសាច់កណាត់ខ្លះវាអត់ប្របាកទេវាធម្មតាអញ្ចឹងណាចាប៉ុន្តែប្រភេទខ្លះទៀតយើងប្របាកធ្វើវាដោយសារកណាត់ហ្នឹងវាមានជាតិកស៊ូអញ្ចឹងយើងប្របាកកាត់ប្របាកដេខ្លាំងចាអរគុណច្រើនបងចាអញ្ចឹងចង់សួរបងបន្ថែមទៀតថាសម្រាប់បងផ្ទាល់ណាដែលមានជួបជាមួយនឹងបញ្ហាជាមួយអតិជនដែរទេបងចាតាំងពីយើងបើកឡើងនោះមកគ្រប់ឆ្លោះគ្នាមួយភ្ញៀវអត់ចាមានអូនបាក់ដែរអូនកាលនោះដាច់បាយម្ដងដងហើយបាក់ចិត្តអូចាបាយជិះគាត់ថ្ងៃហ្នឹងធំរៀងកាចាសាហាវណាស់ចាបងចាចាហាការងាររស់ស៊ីយើងតែងតែប៉ះឲ្យបងមិនវាមិនវាចង់ឲ្យវាមិនអាចរលូនទៅមុខបានទេចាតែតែតែយើងគឺជាស្ដាច់ចាប៉ុន្តែគ្រាន់តែយើងចេះកែខៃឆ្នៃប្រឌិតចឹងណាបងចាអរគុណបងជាចុងក្រោយមានអ្វី5ផ្ញើជូនដល់បងប្អូនប្រជាជនទេចាសូមអញ្ជើញជំរាបជូនលេខទូរស័ព្ទអាសយដ្ឋានចាក៏ដូចជា Facebook Page ដើម្បីធ្វើការតំណងចាសូមអញ្ជើញបងចាជាចុងក្រោយអរគុណដល់ទស្សនិកជនដែលបានចំណាយពេលវេលាចាទស្សនាកម្មវិធីអាណាចក្រនារីចាហើយសម្រាប់បងប្អូនចាត្រូវការជាប្រភេទវាំងណរឬក៏ប្រភេទអង្គរក៏ដូចជាទឹកសតចាដែលឆ្លងកាត់ការចម្រោះត្រឹមត្រូវតាមស្តង់ដារជប៉ុនអាចធ្វើការតាក់ទងមកបានហើយផ្លាក់យីហោដាក់មនិតវាំងណរហ្នឹងឯងព្រោះវាំងណរហ្នឹងមុខលម្អចំបងចាចាលេខទូរស័ព្ទ016 900 969មកខ្សែទៀត077 700 459ចាទីតាំងគឺនៅខាងគូស្រូវអូនចាហើយលេខទូរស័ព្ទ016 900 969មកខ្សែទៀត077 700 459ហើយតេជនអាចធ្វើការតាក់ទងមកឬក៏អញ្ជើញមកដល់ទីកន្លែងផ្ទាល់ក៏បានដែរចាចាបងចាអរគុណច្រើនចានេះរួមនេះខ្ញុំរួមជាមួយនឹងកញ្ញានិមលក៏ដូចជាក្រុមការងារសូមអរគុណចាជូនបងទទួលបានជោគជ័យក៏ដូចជាសុខភាពល្អណាបងណាចាអរគុណចាចាអរគុណបងប្អូនទស្សនិកជនដែលសារពេលវេលានៃកម្មវិធីរបស់យើងមានកំណត់នៅក្នុងវគ្គនេះចាគឺថាសនិទ្ទានជាមួយនឹងភ្ញៀវច្រើនហើយអញ្ចឹងវគ្គក្រោយយើងទៅជួបជាមួយនឹងកញ្ញាពេជ្រទីវ៉ាន់វិញម្ដងណាចាសូមពេលវេលាសម្រាប់បន្តិចសិន